ស្វាគមន៍បងប្អូនមកកាន់ Channel ICA ខ្មែរពូតថ្ងៃនេះនឹងខ្ញុំមានវីដេអូថ្មីមួយពាក់ព័ន្ធនឹងរបៀបធ្វើអំបិលពងទាកូនចា៎តបងយើងត្រូវលេងអំបិលវាឲ្យឡើងក្តៅឆ្អិនបន្តិចទៅបន្ទាប់មកយើងដាក់ប៊ីចេងមួយស្លាបព្រាចូលចាំបន្តពីច្បល់ឲ្យសព្វហើយហើយយើងចាក់ម្រេចម៉ដ្ឋចូលលាយជាមួយដើម្បីច្បល់ឲ្យសព្វល្អបន្ទាប់ពីច្បល់សពហើយគឺយើងត្រូវទុកវាឲ្យត្រជាក់ហើយនៅពេលដែលត្រជាក់គឺយើងអាចដួសដាក់នៅក្នុងកំប៉ុងមួយដើម្បីគ្របវាទុកចា៎ហើយវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនមានចំណុចឲ្យបន្ថែមអាចខមមិននៅខាងក្នុងវីដេអូហើយកុំភ្លេចជួយ Subscribe ឲ្យអ្នកមួយខ្លួនណាដើម្បីទទួលបានវីដេអូថ្មីៗនៅពេលក្រោយទៀតចា៎អរគុណជំរាបលា